Cambodian Idol Talk Show. สวัสดีครับกับพิธี Cambodian Idol Talk Show.ជំរាបសួរទស្សនិកជនជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍សប្តាហ៍ថ្មីនៅក្នុងកម្មវិធី Cambodian Idol Talk Show ប្រិយមិត្តទស្សនិកជនឥឡូវនេះកម្មវិធី Cambodian Idol Talk Show បានវិលមកជួបលោកអ្នកតាមពេលវេលារបស់ដដែលបន្ទាប់ពីកម្មវិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិថ្មីបញ្ចប់ទៅសុខសบายទេមុលសុខសบายចាតាមពិតទៅនាងខ្ញុំមានរឿងមួយអត់សบายចិត្តចាអត់ចូលឆ្នាំហើយយើងចាស់ហើយមិនមកចាស់ឆ្នាំទៀតណាចឹងមិនមើលទេចាស់ចាស់អត់ទេមកចូលឆ្នាំហើយមកអមុលមើលទៅរឿងពពែពពែមានឆ្នាំឆ្នាំពពែហើយបានតាណាខ្លះចាអត់ទេបានតែចិត្តចិត្តនឹងទេចាព្រួយការងាររៀងឆ្នាំដែរចាបាទសង្ឃឹមថាប្រិយមិត្តទស្សនិកជននឹងសบายរីករាយបានចូលរួមបានសบายរីករាយនៅក្នុងកម្មវិធីមកហើយឥឡូវនេះបន្ទាប់ពីចូលឆ្នាំថ្មីប្រពៃណីជាតិចប់ទៅយើងចូលដល់កម្មវិធីពិសេសមួយទៀតដែលជាកម្មវិធីលោកដាប់ថ្នាក់ពិភពលោក Cambodian Idol នៅសល់រយៈពេលតែមួយសប្តាហ៍ទៀតតែប៉ុណ្ណោះកម្មវិធី Cambodian Idol នឹងធ្វើការជំរុញដំបូង Producer Edition នៅខេត្តព្រះសីហនុចាំបងប្អូនដែលរស់នៅខេត្តព្រះសីហនុត្រៀមលក្ខណៈមួយសប្តាហ៍ទៀតយើងនឹងចូលដល់ក្នុងការជំរុញហើយអ្នកដែលមានសមត្ថភាពអ្នកដែលក្តីសម័យចង់ខ្លាយទៅជាតារានឹងដល់ឱកាសហើយត្រៀមលក្ខណៈឲ្យបានរស់រាន់ទាំងអស់គ្នាចានៅក្នុងថ្ងៃនេះខ្ញុំចង់សួរទៅកាន់អ្នកទាំងអស់គ្នាជាពិសេសទស្សនិកជនដែលរស់នៅខេត្តព្រះសីហនុទាំងអស់គ្នាចាមានពាក្យនេះនៅក្នុងដៃទាំងអស់គ្នាហើយឬនៅចាហើយអ្នកដែលមានពាក្យហើយសូមរស់រាន់ទៅដាក់ពាក្យទាំងអស់គ្នាណាចាពីព្រោះថាឱកាសរបស់យើងមានតែម្ដងទេក្នុងមួយឆ្នាំកម្មវិធី Cambodian Idol គឺទូឱកាសជូនទៅដល់បេក្ខជនបេក្ខនារីគ្រប់រូបដែលតែងតែមានភាពជឿជាក់នៅលើសម្លេងរបស់ខ្លួនយើងសាកសម័យមើលមុលបើសិនយើងសម័យដល់ថ្ងៃនៅសប្ដាហ៍ទៀតនៅខេត្តសែននោះនៅសន្តាគារមូនជូលីចាមូនជូលីបាទថ្ងៃទី26ហ្នឹងគឺយើងធ្វើការជំរុញបណ្ដឹងថាមានបេក្ខជនស្រីប្រុសគ្រប់ពេលអូយមកអស់បណ្ដឹងថាអូអងសុបាយមិនទេហើយយើងជំរុញបានប្រហែលអ្នកយើងរងចាំមើលទៅដល់ថ្ងៃនោះទាំងអស់គ្នាប៉ុន្តែសុំសួរជំរាបជូនថាចំពោះការជំរុញនឹងថ្ងៃអាទិត្យប៉ុន្តែថ្ងៃសៅរ៍គឺយើងធ្វើការប្រគំតន្ត្រីមុននៅក្នុងការជំរុញអញ្ចឹងយើងមានវត្តមានរបស់យើងខ្ញុំដែលជាពិធីករពិធីការនីមានកម្ពូតារាចម្រៀងល្បីៗទាំង4រូបមានលោកព្រាបស្វាតមានលោកឈុនសវណ្ណរាជចាលោកណប់បាយរិទ្ធនិងកញ្ញាអូស្គុនកញ្ញាឡើងមកបង្ហាញខ្លួននៅលើវត្តមាននៃការប្រគំតន្ត្រីហើយថ្ងៃស្អែកឡើងជំរុញនឹងមានបេក្ខជនច្រើនយើងសង្ឃឹមថាមើលទៅដូចច្រើនអ្នកគាត់ថាពេញពាក្យនឹងដាក់ទាំងត្រៀមលក្ខណៈនឹងច្រើនរាប់រយរាប់ពាន់អ្នកហើយចាសូមប្រាប់ផ្ញើមួយទៀតទៅកាន់អ្នកដែលមិនទាន់មានភាពជឿជាក់លើខ្លួនឯងខ្លាំងចាមានចិត្តចង់ប្រឡងនៅក្នុងកម្មវិធីរបស់យើងហើយប៉ុន្តែដូចរៀងទៅទឺតែចាអញ្ចឹងថ្ងៃសៅរ៍បានន័យថាថ្ងៃទី25ខែមេសាចាសូមទៅទស្សនាការប្រគំតន្ត្រីរបស់យើងទាំងអស់គ្នាដើម្បីបង្កើនភាពជឿជាក់លើខ្លួនឯងពីព្រោះថាគណៈកម្មការរបស់យើងទាំង4ព្យាយាមសម្របសម្រួលអារម្មណ៍របស់អស់លោកអ្នកខ្លាំងមែនទែនចាពីព្រោះថាគាត់ជាកម្ពុជាតារាចម្រៀងហើយគាត់បើកចិត្តទូលាយស្វាគមន៍វត្តមានរបស់អស់លោកអ្នកជានិច្ចចាបាទដូច្នេះសម្រាប់បងប្អូនទាំងអស់ជាពិសេសគឺមិត្តយុវវ័យដែលចង់ខ្លាយខ្លួនទៅជាអ្នកចម្រៀងជាពិសេសអ្នកដែលនៅដូចជាស្ទឹងហៅទៅនុបអលោកនៅក្នុងខេត្តខេត្តសេនុនៅក្បែរក្បែរហ្នឹងអញ្ចឹងដែលខកទរសាគេសរសើរថាអូជាងព្រោះសំឡេងដូចកម្ពុជាតារាចម្រៀងលោកព្រាបសវណ្ណសំឡេងដូចលោកបាយរិទ្ធលោកឈងសវណ្ណរីអញ្ចឹងណាធម្មតាគេសរសើរបែបហ្នឹងបាទអញ្ចឹងត្រៀមលក្ខណៈមកចូលមកដើម្បីកុំឲ្យថាអើយចេះតែច្រៀងតាមកាឡាអូខេអត់បានការអីយើងចូលមកកាឡូខ្លាយទៅជាតារាចម្រៀងខ្លាយទៅជាអ្នកកាន់ពានរង្វាន់ Cambodian Idol ទឹកប្រាក់ប៉ុន្មានទេ100លានរៀលប៉ុន្តែប៉ុណ្ណោះបាទទឹកប្រាក់យើងថាច្រើនហើយប៉ុន្តែមួយទៀតខ្លាយទៅជាតារាចម្រៀងកងត្រាប្រចាំផលិតកម្មរស្មីអងមាសនេះជាសំខាន់ទី1យើងខ្លាចជាអ្នកល្បីគ្រាន់តែដើរទៅណាទៅណាជាងក្រៅមួយបាត់មួយបាត់អស់500ពីរបាត់អស់1500ទៅយើងទៅប៉ុន្តែដល់ពេលខ្លាចជារាជំនាញល្បីទៅណាមកណាអូណូអើណែណែហើយគ្រូសាំងកូនគាត់ហ្នឹងគាត់ឡើងរងជំនាញឥឡូវគាត់ជាប់លេខ1ឥឡូវលុយចូលតាមហ្នឹងរាប់រយរាប់ម៉ឺនរាប់ពាន់ល្បីហ្នឹងគ្រូសាំងគេទៅយោរកស៊ីមានបានចាគ្មានទាំងពេលដើម្បីធ្វើការផងពីព្រោះតែអ្នកសង្កេតឃើញវត្តមានរបស់តារាចម្រៀងជាច្រើននៅក្នុងកម្មវិធីរបស់យើងជាពិសេសអ្នកទាំង4ដែលជាគណៈកម្មការផ្ទាល់តែម្ដងចាយើងពេលដែលយើងចង់ជួបគាត់ម្ដងម្ដងយើងក៏ត្រូវណាត់គាត់ទុកមុនដែរពីព្រោះថាការវិភាគរបស់គាត់គឺរវល់គ្រប់តែម្ដងចាបាទអញ្ចឹងចង់ខ្លាយខ្លួនដូចកម្ពុជាតារាចម្រៀងនឹងត្រៀមលក្ខណៈនៅសល់ពេលមួយសប្ដាហ៍ទៀតតែប៉ុណ្ណោះខ្ញុំបាទសូមជម្រាបជូនអញ្ចឹងម្ដងទៀតសម្រាប់ការជំរុញដំបងវគ្គ Producer Edition នេះគឺយើង5ទីតាំងធំធំទី1នៅថ្ងៃទី26នៅខេត្តព្រះសីហនុនៅសន្តាគារមូនជូលីបាទចំណែកឯខេត្តកំពង់ចាមគឺថ្ងៃទី3ឧសភាបាទនៅឯសន្តាគារ7មករាសម្រាប់ខេត្តសៀមរាបគឺនៅថ្ងៃទី10ខែឧសភាឆ្នាំ2015នៅឯសន្តាគារបរិយអង្គរចំណែកឯខេត្តបាត់ដំបងគឺថ្ងៃទី17ខែឧសភានៅសន្តាគារស្ទឹងសង្កែនិងថ្ងៃជំរុះដំបងចុងក្រោយបំផុតបាទសម្រាប់វគ្គ pre edit producer edition នេះគឺយើងធ្វើការជំរុះនៅឯមជ្ឈមណ្ឌលកោះពេជ្រថ្ងៃទី
24ខែឧសភាចានៅ City Hall ចាប៉ុន្តែចង់បញ្ជាក់ជូនទៅដល់លោកអ្នកតេតូនជាមួយនឹងការបរិឆេទក្នុងការឈប់ទទួលពាក្យតាមធម្មតាយើងឈប់ទទួលនៅថ្ងៃទី24ខែឧសភាឆ្នាំ2015ចាប៉ុន្តែដោយឡែកចង់បញ្ជាក់ជូនទៅដល់គ្រប់បណ្ដាទីតាំងដែលក្រុមការងាររបស់យើងខ្ញុំនឹងធ្វើដំណើរទៅជួបអស់លោកអ្នកផ្ទាល់តែម្ដងដូចឧទាហរណ៍ថាដូចនៅខេត្តព្រះសីហនុយើងនឹងធ្វើការវគ្គជំរុញដំបូងនេះនៅថ្ងៃទី26ខែមេសាចាអញ្ចឹងយើងឈប់ទទួលពាក្យនៅទីតាំងខេត្តព្រះសីហនុគឺត្រឹមថ្ងៃនឹងដូចគ្នាបាទនៅថ្ងៃទី26ហ្នឹងយើងនៅទទួលពាក្យដែរបាទយើងទៅអត់តាន់យើងទៅថ្ងៃ26យើងទៅយើងពេញហើយយើងចូលទៅជំរុញតែម្ដងប៉ុន្តែផុតថ្ងៃហ្នឹងថ្ងៃខេត្តព្រះសីហនុអត់បានទេចូលដល់ថ្ងៃ27យើងទទួលពាក្យដូចជាខេត្តកំពង់ចាមថ្ងៃទី3យើងជំរុញអញ្ចឹងថ្ងៃទី3ហ្នឹងទិញបដាពេញហើយដាក់ចូលថ្ងៃទី4អត់ទេអញ្ចឹងសម្រាប់អ្នកដែលហួសពេលពីចាំខេត្តតំបន់មួយមួយហ្នឹងអាចបាទចូលរួមដាក់ពាក្យចូលរួមប្រកួតហ្នឹងនៅថ្ងៃទី24ថ្ងៃចុងក្រោយនៅខេត្តនៅរាជធានីភ្នំពេញភ្នំពេញចា៎បាទប៉ុន្តែសូមជម្រាបអញ្ចឹងកម្មវិធីរបស់យើងខ្ញុំដើម្បីផ្ដល់ឱកាសងាយស្រួលឲ្យបង្កើតវិសាលភាពឲ្យធំកាន់តែធំទូលាយងាយស្រួលដល់បេក្ខជនបេក្ខនារីហ្នឹងបាទចំពោះការជម្រុះដំបូងគេហៅថា Cambodian Idol Burst Pre Edition ហ្នឹងគឺយើងចែកចេញជា6ទីតាំងធំៗទៀតគឺយើងមានខេត្តតាកែវបាទយើងមានខេត្តស្វាយរៀងយើងមានខេត្តក្រចេះចា៎បាទកំពង់ធំមានខេត្តបន្ទាយមានជ័យហើយនិងខេត្តកំពង់ឆ្នាំងចា៎ដោយឡែកសម្រាប់បងប្អូនទាំងខ្ញុំនៅដល់រតនគិរីខ្ញុំនៅដល់ស្ទឹងត្រែងខ្ញុំនៅដល់ខេត្តផ្សេងៗទៀតតែមិនមែនរៀបរាប់ហ្នឹងធ្វើមិនបានអត់អីដាក់ទៅដល់ត្រឹមក្រចេះហ្នឹងបងប្អូនអាចធ្វើដំណើរមកបានធ្វើដំណើរមកចូលរួមបានហើយបើសិនជាហួសពេលចេះចាំថ្ងៃ24ខែឧសភាហ្នឹងហ្មងចាឡើងមកលេងពេញទាំងអស់គ្នាចាដល់ជាប់ធាក់នឹងថ្ងៃហ្នឹងហ្មងឡើងមកលេងពេញទៀតបាទអញ្ចឹងបងប្អូនដែលចំណាយពេលអស់កដាស់សុំពាក្យសុំចូលរួមប្រកួតហ្នឹងតាមមួយសន្លឹកចំណាយពេលមួយថ្ងៃឬក៏2ម៉ោងអាចធ្វើឲ្យក្តីសម័យរបស់បងប្អូនខ្លាចជាការពិតប្រាក់100លានរៀលខ្ល้ายទៅជាតារាចម្រៀងកងត្រាប្រចាំលទ្ធកម្មរស្មីហងមាសចាចំពោះទីតាំងដែលលោកអ្នកអាចស្វែងរកជាវពីដាក់ប្រឡងនៅក្នុងកម្មវិធី Cambodian Idol នេះចាគឺយើងមាន3ទីតាំងធំធំចាគឺក្រុមហ៊ុនហងមាសវីដេអូចិត្តភាសាអូរុស្សីទី2បងប្អូនអាចរើសបានតាមរកជាវបាននៅឯ Motion Studio បាទគ្រប់ទីកន្លែងហើយមួយទៀតគឺអាចរកជាវពីនេះបាននៅការ៉ាសាំងតេឡាចាតេឡាអញ្ចឹងបាច់ប្រេងអន្តរជាតិការ៉ាសាំងតេឡាជួលោហើយជាវពីឲ្យពេញដាក់នៅកន្លែងទីតាំងដែលយើងបានជាវរួចជាការស្រេចបាទប្រិមត្តរុទ្ធទស្សនិកជនដូច្នេះភាពងាយស្រួលហើយចំពោះលក្ខខណ្ឌក្នុងការចូលរួមងាយងាយទេអាយុ16ឆ្នាំដល់45ឆ្នាំចាអញ្ចឹងគាត់ថាអូវ័យខ្ញុំ30ជាងហើយចូលមកបានទាំងអស់បាទ40ក៏បានដែរឲ្យតែមានសមត្ថភាពចាហើយរើសបတ်ចម្រៀងដែរក្នុងសម័យបច្ចុប្បន្ននេះដែរគិតថាពេញនិយមជាទីបំផុតហ្នឹងហើយហើយជាពិសេសអ្វីដែលសំខាន់កម្មវិធី Cambodian Idol អត់ប្រកាន់ពូជអត់ប្រកាន់សាសអត់ប្រកាន់ពណ៌សម្បុរអត់អីទេបាទសំខាន់បំផុតគឺមានសម្លេងប៉ុន្តែពេលដាក់ពាក្យគឺបានតែទូលដាក់អាចដាក់ពាក្យជាក្រុមមកនេះចាបាទច្រៀងបានម្នាក់ឯងជំរុះម្នាក់ឯងហ្នឹងហើយចាសូមបញ្ជាក់ម្ដងទៀតណាអ្នកចម្រៀងដែលនៅតាមបណ្ដាភោជនីយដ្ឋានក៏ដូចជាអ្នកចម្រៀងនៅទីកន្លែងផ្សេងៗក៏អាចចូលរួមដាក់ពាក្យប្រឡងនៅក្នុងកម្មវិធីរបស់យើងបានដែរគ្រាន់តែលោកអ្នកកុំឲ្យមានពាក់ព័ន្ធជាមួយនឹងកងត្រាតាមបណ្ដាផលិតកម្មណាមួយអសោះចាបាទប្រិមត្តរុទ្ធទស្សនិកជននៅក្នុងវគ្គនេះលោកអ្នកនឹងបានឃើញវត្តមានរបស់បេក្ខជនដែលត្រៀមលក្ខណៈចូលរួមនៅក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោក Cambodian Idol ប៉ុន្តែមុននឹងបង្ហាញជូនខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់អ្នកឧបត្ថម្ភផ្ដាច់មកដោយថារបើកំពុងវិញរសជាតិថ្មីឆ្ងាញ់គ្មានគូប្រៀបបំពង់ហត់សៀងភីអ៊ីសញ្ញាតប៉េធ្វើឲ្យខួរក្បាលស្រស់ថ្លាបន្ថយការឈឺចាប់នៅក្នុងពេលនេះពីកម្មវិធីសុំពេលអនុញ្ញាតសម្រាប់បន្តិចសិន